បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីសម្រាប់ Chapter 3ជំពូកទី3ដែលយើងសិក្សាទៅលើ School and Family School and Family School យើងប្រែថាសាលា and និង Family គឺថាគ្រួសារ School and Family ដែលសាលានិងគ្រួសារអញ្ចឹងយើងសិក្សាទៅលើ Unit 1ជំពូកទី3មេរៀនទី1មេរៀនទី1យើងសិក្សាទៅលើ family member family member យើងថាសមាជិកគ្រួសារ member នេះយើងប្រែថាសមាជិក family គ្រួសារអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងដែលយើងសិក្សាចំណុច2ដែលយើងប្អែកទៅលើដំបូងនេះគឺ A និង B ដែល A យើងសិក្សាទៅលើ vocabulary B យើងសិក្សាទៅលើ spellingអញ្ចឹងចំណុច A យើងមាននៅក្នុងសៀវភៅរបស់យើងដែលគេឲ្យថា look at the picture ក៏លេខរូបភាព listen and repeat ដែលនៅក្នុងសៀវភៅរបស់យើងមានរូបភាពស្រាប់មានវត្តអារាមហើយនឹងចំនួនគ្រួសារហើយនឹងជីដូនជីតាអញ្ចឹងយើងសិក្សាតែម្ដងថា look at the picture ក៏លេខរូបភាព listen and repeat ស្ដាប់និងថាតាមចំណុច B ដែលយើងថា spelling ដែល B spelling is the spell is word in the box with your partner ដែលប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកអញ្ចឹងចំណុច B នេះដែលចំណុច A ក៏ឲ្យយើងក្រឡេកមើលរូបភាពស្ដាប់ដឹងថាតាមហើយចំណុច B ក៏ឲ្យយើងប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកអញ្ចឹងយើងសិក្សាទៅលើចំណុច A ដូច A vocabulary អញ្ចឹងមុនដល់ពេលយើងចូលទៅដល់មេរៀនរបស់យើងយើងទៅសិក្សាទៅលើ vocabulary សិនដែលនៅក្នុងសៀវភៅរបស់យើងមានថា clone រួចមកហើយគេថាមានពាក្យ mummy daddy brother sister និង parent អញ្ចឹងយើងមកយល់ដឹងអំពី vocabulary របស់យើងថា mummy mummy យើងប្រែថាម៉ាក់ក៏បានឪពុកក៏បានហ្នឹងហើយ mummy ម៉ាក់ឬក៏ម្ដាយម៉ែដូចគ្នា mummy is brother mother mother ម្ដាយម៉ាក់ brother brother បងប្អូនប្រុសparent parent គឺឪពុកម្ដាយដែលយើងសំដៅទៅលើ mother and father mummy and daddy តើឪពុកម្ដាយ queen queen យើងប្រែថាម្ចាស់ស្ត្រី queen ម្ចាស់ស្ត្រី tree អីគេ tree ដើមឈើ tree ដើមឈើ daddyDaddy យើងប្រែថាប៉ាឬក៏ពុកម៉ែ Sister យើងឯគេ Sister Sister យើងប្រែថាបងប្អូនស្រីអូខេយើងអានម្ដងទៀតនេះយើងអានថា vocabulary vocabulary mummy mummy daddy daddy brotherbrother sister sister
parent the parent queen queen tree tree អញ្ចឹងយើងមកសិក្សាជា2ចំណុច B B ដែលយើងសិក្សាទៅលើ spelling spelling បើថាការប្រកប spelling គឺប្រែថាការប្រកប Please spell the word parent Please spell the word parent parent ក៏បាន parent ក៏បាន parent Please spell the word parent អញ្ចឹងយើងពិបាកតុងប្រើភាសាផ្សេងគ្នាអញ្ចឹងយើងពិបាកបត់បែលភាសាខ្មែរយើងផ្សេងយើងទៅស្បីយើងខ្វាយគ្នាអីក៏វាមានបញ្ហាទៅលើប្រើនៅតុងដែរបាទអញ្ចឹងវាសំខាន់ទៅលើ sound សំឡេងរបស់យើងមួយមួយអញ្ចឹងនៅក្នុងការងារមួយបើសិនជាយើងអនុវត្តទៅការងារអញ្ចឹងយើងពិបាកណាស់ចំពោះពាក្យមួយមួយបើទៅលើ English ផ្សេង Australia អញ្ចឹងតុងខុសគ្នាបន្តិចដែរបាទអញ្ចឹង parent I spell P A R E N T A P A R E N T A parent នឹងភាសាគាត់មើលនៅក្នុង YouTube អីហ៎ parent dear parent ស្លងទីនក៏ចឹងដែរ parent ខ្មែរយើងច្រើនណា parent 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 គេអញ្ចឹងចំពោះនៅ vocabulary ខ្លះក៏សូមនឹងអភ័យទោសដែរចំពោះការបញ្ចេញនូវសំឡេងបាទតែយើងទៅស្វែងយល់បន្ថែមបើតែយើងចង់ឲ្យវាទៅតាមតុងអង់គ្លេសតែម្ដងយើងឆៃ dictionary ព្រោះយើងមើលស្ដាប់នៅសំឡេង1 1 1 1បាទតែនេះខ្ញុំធ្វើទៅតាមអ្វីដែលខ្ញុំបានរៀននឹងចេះបន្តហើយដូចជនបរទេសខ្លះវាក៏ប្រើភាសានៅខុសគ្នាដែរវាខុសតុងគ្នាបន្តិចទេបាទអញ្ចឹងយើងចំណុចសិក្សាទៅលើចំណុច C reading reading យើងប្រែថាការអានអញ្ចឹងចំណុចទី1យើគេឲ្យថា listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងនៅលើសៀវភៅរបស់យើងមានរូបភាពមួយហើយនឹងមានអត្ថបទខ្លីមួយទៀតប៉ុន្តែខ្ញុំអត់បានដាក់ជារូបភាពនៅលើនេះទេអញ្ចឹងយើងអានអត្ថបទរបស់យើងតែម្ដងតែ gender is 10 years old Chinda is 10 years old and Chinda គឺអាយុ10ឆ្នាំតែ Chinda មានអាយុ10ឆ្នាំ Her brother is Supat Her brother is Supat បងប្រុសរបស់នាងគឺ Supat He is 6 years old អញ្ចឹងនៅក្នុងនេះយើងអត់តន់បញ្ជាក់ថាបងឬប្អូនទេប៉ុន្តែយើងនៅលើឆ្នាំនេះគឺបានបញ្ជាក់រួចហើយ He is 6 years old អញ្ចឹងនេះថាអូនស្រីរបស់នាងឈ្មោះសុផាតគាត់មានអាយុ6ឆ្នាំ Her sister is Bopha Her sister is Bopha ណាប្អូនស្រីរបស់នាងគឺ Bopha She is 8 years old ណានាងមានអាយុ8ឆ្នាំ Karen, Asok, and Linda ថាឪពុកម្ដាយរបស់នាងគឺសុកហើយនិង Linda
Her daddy is 40 years old. អពបថាប៉ារបស់នាងគឺមានអាយុ40ឆ្នាំ Her mummy is 38 years old. អញ្ចឹងម្ដាយឬក៏ម៉ាក់របស់នាងមានអាយុ38ឆ្នាំ Okay, read again. Chinda is 10 years old. Her brother is Sopat. He is 6 years old. Her sister is Bopa. She is 8 years old. Her parents are Sok and Linda. Her daddy is 40 years old. Her mommy is 38 years old. Chinda is 10 years old. Chinda មានអាយុ10ឆ្នាំ Her brother is Sopat. Sopat ប្អូនប្រុសរបស់នាងឈ្មោះ Sopat. He is 6 years old. គាត់មានអាយុ6ឆ្នាំ Her sister is Bopha. ប្អូនស្រីរបស់នាងគឺ Bopha. She is 8 years old. នាងមានអាយុ8ឆ្នាំ Her parents are Sok and Linda.ឪពុកម្ដាយរបស់នាងគឺសុកហើយនឹងលីនដា Her daddy is 40 years old អត់ថាប៉ារបស់នាងមានអាយុ40ឆ្នាំ Her mommy is 38 years old ម្ដាយឬក៏ម៉ាក់របស់នាងមានអាយុ38ឆ្នាំបាទអញ្ចឹងយើងចូលទៅបន្តមេរៀនរបស់យើងទៀតអញ្ចឹងចំណុចទី2 Number 2One, and I ask and answer the question. Sue nung chlai som nu. As you pray that Sue, answer you pray that chlai. Question som nu, Sue nung chlai som nu. Young nung chlai som nu to ak nia. Who is Sopat? Who is Sopat? Nona kui chia Sopat. Da Sopat kui chia Nona. He is Chinda brother. Kot kui chia p'on, pro Chinda. Who isបុផាបុផាគឺជាណោះណាយ៉ាងកន្លែងនេះយើងប្រើ C ជាចលវៃ her C is Chinda sister នាងគឺជាប្អូនស្រីរបស់ Chinda តែកន្លែងនេះយើងប្រើ C បាទ Who is Sok Sok គឺជាណោះណា Sok គឺជាណោះណា Sok is Chinda daddy លោក Sok ហ្នឹងគឺជាឪពុករបស់ ChindaWho is Chinda parent? ឪពុកម្ដាយរបស់ Chinda គឺ Nona. យើងឆ្លើយមកថា Sok and Linda. Okay, sorry. កន្លែងនេះយើងដាក់ Linda វិញមក. Sok and Linda មិនមែន Sok and Chinda ទេ, Linda បាទ. អញ្ចឹងយើងកែតម្រូវកន្លែងនេះខ្លួនឯង. Okay, I'm sorry. Sok and Lindaអ្នកអត្ថបទរបស់យើងគឺ Linda Sok and Linda No Chinda Linda អញ្ចឹងនៅទី5 How old is Bopha? តើ Bopha មានអាយុប៉ុន្មាន? Bopha is 8 years old Bopha មានអាយុ8ឆ្នាំយ៉ាងយើងចូលមកសិក្សាចំណុចនេះ Conversation Conversation ជាប្រតិការសន្ទនាយ៉ាង number 1 listen to your teacher then repeat
ស្ដាប់គ្រូរបស់អ្នកបន្តបោកថាតាបូរ៉ាសួរថា How are you Chanda តើអ្នកសុខសប្បាយទេ Chanda I'm fine Sam and you ខ្ញុំសុខសប្បាយទេខ្ញុំសុខសប្បាយទេអរគុណច្រើនចុះអ្នកវិញ and you ណាចុះអ្នកវិញ I'm fine too ខ្ញុំក៏សុខសប្បាយដែរ Who is your sister Who is your sister នោះណាគឺជាប្អូនស្រីរបស់អ្នក My sister is Bopha ប្អូនស្រីរបស់ខ្ញុំគឺ Bopha Who is your brother នោះណាគឺជាប្អូនប្រុសរបស់អ្នក My brother is Sopat ប្អូនប្រុសរបស់ខ្ញុំគឺ Sopat Who are your parents នោះណាតែនោះណាគឺជាឪពុកម្ដាយរបស់អ្នក My parents are Sok and Linda ឪពុកម្ដាយរបស់ខ្ញុំគឺ Sok និង Linda បាទចំពោះសន្តានរបស់យើងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអត់មានអីវែងឆ្ងាយទេ How are you Chanda ដូចថាតើអ្នកសុខសប្បាយទេ Chanda I'm fine Sam ខ្ញុំសុខសប្បាយទេអរគុណ And you ចុះអ្នកវិញទៅចុះចំណែកអ្នកវិញ I'm fine too ខ្ញុំសុខសប្បាយទេខ្ញុំក៏សុខសប្បាយដែរ I'm fine too នឹងខ្ញុំក៏សុខសប្បាយដែរ Who is your sister នោះណាគឺជាបងស្រីរបស់អ្នក My sister is Bopha បងស្រីរបស់ខ្ញុំគឺ Bopha Who is your brother នោះណាគឺជាបងប្រុសរបស់អ្នក My brother is Sopat បងប្រុសរបស់ខ្ញុំគឺ Sopat Who are your parents នោះណាគឺជាឪពុកម្ដាយរបស់អ្នក My parents are Sok and Linda គឺសុខហើយនឹងលីនដាអញ្ចឹងយើងចូលទៅសិក្សាទៅលើចំណុច E ចំណុច E writing អញ្ចឹងចំណុច E យើងសិក្សាទៅលើ writing writing ដែលការសរសេរ writing យើងមាន number 1គេឲ្យយើង write the correct word in your notebookwrite the correct word in your notebook អត់ថាសរសេរពាក្យត្រឹមត្រូវសរសេរពាក្យត្រឹមត្រូវ correct យើងប្រែថាត្រឹមត្រូវ word ពាក្យសរសេរពាក្យត្រឹមត្រូវចូលទៅក្នុងសៀវភៅសរសេររបស់អ្នកសៀវភៅសរសេរក៏បានឬក៏សៀវភៅកត់ត្រារបស់អ្នក notebook សៀវភៅសរសេរឬក៏សៀវភៅកត់ត្រាអញ្ចឹងនេះគឺជាពាក្យដែលខុសហើយយើងសេះឲ្យវាទៅជាត្រូវដែលវានៅលើសៀវភៅរបស់យើងស្រាប់អញ្ចឹងដូចជា TWEF នេះបើយើងមើលមិនដឹងថាវាជាស្អីទេអញ្ចឹងដើម្បីឲ្យវាទៅជាត្រូវអីគេ fit អូ fit TWE យើងដឹងអានមិនទេ fit អីគេ fit ជាប្រធានជើង fit ជើងនេះ3យ៉ាងយើងមកពេញមក3អនេះទៀតហើយយើងនេះ queen ម្ចាស់ស្ត្រី3នេះដើមឈើ2 dead d double d a y d យើងថា daddy d a double e double d y
sister អូ sister យើងរៀនពេញមក sister s t s i s t e r sister brother brother ក៏ចឹងដែរ brother បងប្អូនប្រុស sister បងប្អូនស្រីចឹងយើងបំពេញរួចហើយទៀតតែប៉ុណ្្នឹងទេអត់មានអីវាឆ្ងាយទេសម្រាប់ number 1 write the correct word in the notebook ហើយយើងចូលមកដល់ number 2 the math the word about with the picture and write in the notebook ចឹង math នេះយើងប្រែថាគូផ្គងគូផ្គងពាក្យខាងលើ about ក៏ថាខាងលើweeks the picture ជាមួយនឹងរូបភាព and write in your notebook ហើយសរសេរចូលទៅក្នុងសៀវភៅរបស់អ្នកធ្វើសរសេររបស់អ្នកដែលនៅក្នុងសៀវភៅរបស់យើងមានឲ្យរូបភាពរូបភាពហើយយើងគូកងទៅខាងលើពាក្យខាងលើដែលយើងបានធ្វើរួចហ្នឹង fit ហ្នឹងពាក្យខាងលើដែលយើងបានសរសេររួចដែលយើងបានបំពេញនេះនេះពីបិញនេះយើងគូបោទៅក្នុងរូបភាពក្នុងសៀវភៅរបស់យើងនៅក្នុងមកឡាយរូបម្ចាស់ស្ត្រីគេដាក់ A ដល់ដើមឈើនេះគេដាក់ B C រូបបរោះនេះគេដាក់ C កូនក្មេង D ស្រីស្រី E ដល់ជើងនេះ F អញ្ចឹងអត់មានអ្វីវែងឆ្ងាយទេយើងរៀនបំពេញខ្លួនឯងខ្លះអញ្ចឹងខ្ញុំបានបកប្រែទៅពីនេះហើយអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe នោះក៏សូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនជាបន្តបន្តទៀតអញ្ចឹងរាល់កំហុសឆ្គងត្រង់កន្លែងណានោះក៏សូមខន្តីនិងអភ័យទោសបើថាខ្ញុំសកទាំងការបញ្ចេញសម្លេងនិងអ្វីៗនោះក៏បានល្អឥតខ្ចោះហើយម្យ៉ាងខ្ញុំជាជនជាតិខ្មែរមិនមែនជាជនជាតិរបស់គេទេដែលឲ្យល្អឥតខ្ចោះនោះបាទដឹងរាល់កំហុសឆ្គងទាំងអស់នេះក៏សូមខន្តីដែរបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា